គេសរសេរថាគណៈបកនយោបាយអត់ឲ្យឃោសនាមុនបោះឆ្នោតទេអត់ឲ្យផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនមុនបោះឆ្នោតទេគឺថាឲ្យតែមួយខែមុនបោះឆ្នោតទេបើទោះបីច្បាប់ចែងអញ្ចឹងបងប្អូនច្បាប់តែនៅលើហេតុផលហើយនៅលើប្រយោជន៍បើសិនណាជាតែថាគណៈបកអត់អាចឃោសនាគោលនយោបាយរបស់ខ្លួនមុននេះលើកលែងតែមួយខែមុនបោះឆ្នោតបើច្បាប់ចែងអញ្ចឹងក៏យើងទៀមទាលុបច្បាប់នឹងចោលដែរព្រោះអីវាអត់សមស្របពីណាឃោសនាគោលនយោបាយឲ្យប្រជារដ្ឋបានយល់ថាតើគណៈបកមួយនឹងចង់នាំប្រជារដ្ឋទៅណាពីណាអាចឃោសនាឲ្យប្រជារដ្ឋបានយល់មួយខែបងប្អូនពិចារណាមើលមួយខែតើពីណាណាបងប្អូនប៉ុន្តែសួរថាហេតុអីបានប្រជារដ្ឋនៃប្រទេសនេះគាត់អាចរស់បានពីព្រោះគាត់មិនដែលជាមនុស្សដែលមានអំពើតែមនុស្សមានអំពើតែស្រឡាញ់ភាពខ្លាចណោណាបងប្អូនស្រឡាញ់ភាពត្រឹមត្រូវណាបើឃើញអ្នកដទៃមានទុកមានបញ្ហាលំបាកបងប្អូនមិនបញ្ហារបស់ខ្លួនទេអ្នកដទៃមានទុកលំបាកទៅទៅមកទៅទៅមកបើទៅយល់ការបងប្អូនទៅយល់ការអ្នកយល់ការបងប្អូនជីវិតបងប្អូនមួយឧទាហរណ៍ប្រើប្រាស់ទៅបានជាប្រយោជន៍តិចជីវិតបងប្អូនមួយដែរប្រើប្រាស់ទៅបានជាប្រយោជន៍ច្រើនតើបងប្អូនគួរប្រើជីវិតរបស់បងប្អូនក្នុងផ្លូវណាឧបមាថាគេវាយគ្នាកាក់ចាក់គ្នាបងប្អូនថាអីអានោះអាយុទៅគាត់អញត្រូវទៅជួយទៅមកឡើយតែមកអីណាបងអូនសម្លឹងមើលអញ្ចឹងណាបងអូនថាមិនមែនតែមកកន្លែងហ្នឹងទេវាអាចយុត្តិធម៌មិនមែនមានតែមកកន្លែងហ្នឹងទេក្នុងសង្គមនៅមានភាពអយុត្តិធម៌កន្លែងនេះនៅមានភាពអយុត្តិធម៌កន្លែងនោះចុះបើអញទៅក្នុងកលៈទេសៈហ្នឹងវាអាចងាប់អញក្នុងកលៈទេសៈបែបហ្នឹងអញត្រូវទុកជីវិតរបស់អញបោះទុំដល់ពេលបោះសម្អាតអំពើពុកអលួយភាពកសាងភាពស្អប់ស្អប់មកប្រទេសអញឃើញបែបហ្នឹងអញស្អប់មែនទេបាននិយាយថាបើស្អប់អញក៏ទៅជួយព្រោះយើងយល់ការយើងយកការអត់ត្រូវតែជួយនៅកន្លែងហ្នឹងអញ្ចឹងអត់មានពេលខ្លះបងប្អូនខ្ញុំឃើញអ្នកសុំទានខ្ញុំអត់ដឹងទៅបងប្អូនខ្ញុំអត់ដឹងបើមានពេលខ្លះខ្ញុំអត់ឲ្យគេមើលមកយើងគេថាយើងដូចដាក់មនោសញ្ចេតនាទេបងប្អូនគេមើលមកយើងគេថាយើងដូចដាក់មនោជួលទេដល់ពេលពួកយើងវិញយើងប្រាប់ថាម៉េចចេះពេលដែលខ្ញុំនិយាយសុំបាច់ផ្ទះដៃមិនបាច់ផ្ទះដៃសោះបើបើខាងគេសុំជួយផ្ទះដៃឲ្យគេផងផ្ទះដៃទៅបងប្អូនតែកើតជាមួយខ្ញុំថាផ្ទះដៃទៅពួកយើងស្អប់អលបិទថាខាងយើងនិយាយខុសដោយត្រូវក៏ដោយដឹងតែពីផ្ទះដែរយើងស្អប់របៀបហ្នឹងអញ្ចឹងយើងកុំផ្ដាល់របៀបហ្នឹងយើងកុំឲ្យមានរបៀបហ្នឹងចំពោះខ្លួនឯងអត្រង់ហ្នឹងដែលខ្ញុំនិយាយថាមនុស្សដែលស្អាតស្អំមានអត្តន្តតិគ្មានអំពើអាក្រក់នៅក្នុងខ្លួនយើងទេប៉ុន្តែខាងគណៈបក្សសង្គមស៊ីវិចអត់អញ្ចឹងណាខ្ញុំណាទៅធ្វើ debate debate ហ្នឹងគឺការបញ្ជាក់ធ្វើញែកគោលនយោបាយហ្នឹងតែធ្វើការប្រកួតប្រជែងគោលនយោបាយហ្នឹងខ្ញុំចូលឈ្មោះនៅខាងកដាលខ្ញុំទៅធ្វើ debateខ្ញុំស្គាល់ទាំងអស់តំណាងរាជបកណៈបកសំនស៊ីពួកខ្ញុំស្របនៅនឹងខ្ញុំស្គាល់សមត្ថភាពពួកអននឹងទាំងអស់បងអូនហើយនិយាយយ៉ាក់មែនតើគុកថាតចាំបាច់និយាយគោលនយោបាយអីវាច្បាស់លាស់អានតែឈ្មោះគណៈបកខ្លួនឯងអានមិនត្រូវផងបើបងប្អូនទៅយកកាសែតនឹងមកមើលមកសារទៀតបាត់អស់ចាជិះយកគណៈបកស៊ីជិះយកគណៈបកស៊ីអត់មានសំរាំងស៊ីគណៈបកស៊ីសូមបងប្អូនបោះឆោតទូគណៈបកស៊ីជុំបងប្អូនជុំគណៈបោះឆោតទូគណៈបកស៊ីអត់ទេអត់ទេបាត់ប៉ុន្តែអ្នកគាំទ្ររបស់គេដែលគេដឹកយកទៅចុះឲ្យប្រើខ្ញុំមកឈរលើឆាកបងប្អូនមានពេលខ្លះចង់ហូរទឹកភ្នែកទេមកចង់ហូរទឹកភ្នែកនឹកឃើញថាអោជនជាតិអញហើយមិននឹងនិយាយយ៉ាងម៉េចក៏ស្ដាប់គ្នាបានថាបេះដូងរបស់យើងមិនមែនជាបេះដូងដែលចង់បានប្រយោជន៍ពីបងប្អូនទេយើងឃើញជនរួមជាតិអញ្ចឹងបងប្អូនយើងសំណងបងប្អូនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនគណៈបកបានបំបែកមនុស្សនៅក្នុងសង្គមអត់ឲ្យមើលមុខគ្នាត្រង់ទេបងប្អូនខ្ញុំសង្វេគមែនតើណាខ្ញុំហ៎ពេលដែលខ្ញុំចុះលើឆាកមកវិញមិនមកខ្ញុំក៏អត់មកមកអត់ចង់មកមកថាដូចជាចំនួននឹងវាចំនួនអារបៀបទឹកដោស្លឹកស្នោនឹងវាខ្លាំងខ្លួនហេតុយើងអត់មានលទ្ធភាពទៅទប់អញ្ចឹងអុយស្ងៀមមកអុយមើលមកគាត់
គាត់យល់ថាយើងស្មើប្រហែលយើងគ្មានគេដះដៃឲ្យអូផ្ទះថ្លៃហើយខ្ញុំមិនបានគិតបែបនោះទេបងប្អូនប៉ុន្តែខ្ញុំមិនដឹងជាគិតថាតើត្រូវធ្វើម៉េចដើម្បីឲ្យប្រជាប្រដ្ឋហ្នឹងចេះស្រឡាញ់សេចក្តីល្អចេះស្រឡាញ់ឧត្តមគតិស្រឡាញ់អំពើល្អមិនទម្លាក់ចេះស្អប់ធ្វើអំពើអាក្រក់ណាឲ្យខ្លាចទៅជាពលរដ្ឋមួយដែលមានសេចក្តីថ្លៃថ្នូរណាមានតម្លៃជាមនុស្សគ្រប់គ្រាន់ណាមិនមែនទេរាជាស៊ីដើម្បីយូរទេណាអញ្ចឹងត្រឡប់មកវិញការបោះឆ្នោតទៅបងប្អូនទោះបីជាទិញដូរក៏ដោយពីព្រោះវាជាសិទ្ធិរបស់គេប៉ុន្តែប្រជាធិបតេយ្យគោលដៅរបស់វាគឺដើម្បីប្រយោជន៍អញ្ចឹងអ្នកទាំងអស់គ្នាត្រូវយល់ថាគោលដៅនៃប្រជាធិបតេយ្យគឺដើម្បីប្រយោជន៍អញ្ចឹងហើយបាទជានៅស្រុកគេច្រើនណាស់រួមទាំងស្រុកយើងផងគេធ្វើច្បាប់ហាមមិនឲ្យលក់មិនឲ្យដូរសំឡឹកឆ្នោតទេបើសិនជាគេអត់ហាមយើងអាចធ្វើបានប៉ុន្តែបើច្បាប់ហាមហើយដល់គេផ្អែកទៅលើប្រយោជន៍ពីព្រោះការទិញដូរមិនមែនធ្វើឲ្យការបោះឆ្នោតនឹងคลายទៅជាការបោះឆ្នោតដ៏សុក្រឹតរកការគ្រប់គ្រងកំណត់ទឹកប្រកបទេរកការគ្រប់គ្រងគោលនយោបាយរកការគ្រប់គ្រងនឹងល្អទឹកប្រកបទេវាចិនជាការទិញដូរអញ្ចឹងបាននៅស្រុកច្រើនណាស់រួមទាំងស្រុកខ្មែរយើងផងគេតែងច្បាប់មិនឲ្យមានការទិញដូរសន្លឹកឆ្នោតទេកាលណាមានការទិញដូរសន្លឹកឆ្នោតគឺខុសច្បាប់គឺខុសច្បាប់ដូច្នេះប្រជាធិបតេយ្យនេះវាមកទៅត្រឹមនៃច្បាប់មិនអាចទិញដូរបានទេក្នុងសង្គមប្រជាធិបតេយ្យដែលមានច្បាប់កំណត់ថាមិនអោយទិញដូរហេតុអ្វីបាននិយាយតែច្បាប់អញ្ចឹងពីព្រោះគេដឹងថាប្រជាធិបតេយ្យមិនមែនជាគោលដៅចុងក្រោយទេគ្រាន់តែជាមធ្យោបាយដើម្បីរកប្រយោជន៍បើសិនណាជាទិញដូរលែងចេញជាប្រយោជន៍ហើយអញ្ចឹងបានគេដាក់ថាគេចែកក្នុងបាត់ថាមិនអោយសូកបានមិនអោយចែកអំណោយទេនៅពេលបោះឆ្នោតពីព្រោះអ្វីពីព្រោះបើសិនណាជាទិញដូរប្រជាធិបតេយ្យគ្រាន់តែដើម្បីប្រជាធិបតេយ្យឥតមានប្រយោជន៍ឡើយក៏ប៉ុន្តែជាក់ស្ដែងបងប្អូនហើយគណៈបកណាមានអំណាចរឹតតែរំលោភច្បាប់ឡើយគណៈបកណាកាន់តែមានអំណាចរឹតតែមានអធិបុលរំលោភច្បាប់កាន់តែខ្លាំងថ្ងៃបោះឆ្នោតទៅបងប្អូនព្រឹកឡើងបោះឆ្នោតយប់នឹងបងប្អូនរៀបរៃឆ្កែព្រោះពេញធំហ្មងគឺការទិញដូរសន្លឹកឆ្នោតគឺនៅថ្ងៃនោះហ្មងខ្ញុំស្មាតទូហើយបងប្អូនហើយបងប្អូនមកជីវិតខ្ញុំនេះខ្ញុំស្រឡាញ់ភាពស្អាតស្អំណាបងប្អូនខ្ញុំស្រឡាញ់ភាពស្អាតស្អំណាខ្ញុំដើរចេញពីគណៈបកសង្ឃស៊ីពីព្រោះខ្ញុំស្រឡាញ់ភាពស្អាតស្អំណាខ្ញុំនឹកឃើញតែប្រជាប្រដ្ឋណាគាត់គ្រប់គ្រងគណៈបកនឹងច្រើនណាដើម្បីប្រយុទ្ធប្រយ័ងជាមួយនឹងគណៈបកប្រជាជនតែទីបំផុតគណៈបកនឹងបោកប្រជាប្រដ្ឋបោកសេចក្តីសង្ឃឹមរបស់ប្រជាប្រដ្ឋនៅក្នុងគណៈបកពុកអលួយខ្លាំងណារហូតដល់ខ្ញុំនិយាយថាមន្ត្រីជាន់ខ្ពស់ទាំងអស់របស់គណៈបកសង្ឃស៊ីរត់តែមួយក្បាលផុតរត់តែមួយស្នេហាជាតិស្រឡាញ់ភាពត្រឹមត្រូវអត់បានផងបងប្អូនឃើញមនុស្សច្រើនណាស់ក្នុងគណៈបកសង្ឃស៊ីសុខសឹងតែជាមន្ត្រីជាន់ខ្ពស់មានអ្នកខ្លះអតីតតំណាងរាជទៀតផងច្រើនណាស់ដែលរត់ចូលគណៈបកប្រជាជនហើយគណៈបកសង្ឃស៊ីគេបាត់បាំងគេថាម៉េចទេគេថាអ្នកនឹងសត្វតជាជនបតបឥឡូវហ្នឹងគេបានចូលទៅក្នុងគណៈបករបស់គេវិញហើយគេមកបកបទីបងប្អូនណាតម្រៃងាប់ចេះយកចេះទៅបាំងតម្រៃងាប់ចេះយកចេះទៅបាំងបាំងវាអត់ចិត្តទេពាក្យចាស់គេថាម៉េចទេផោមក្នុងទឹកគង់តែស្អុយបងប្អូនណាមិនមែនយើងបំផ្លាញគេទេគេបំផ្លាញខ្លួនឯងយើងនិយាយអាក្រក់ពីគេបើគេអត់អាក្រក់បាទការបញ្ជាក់ខ្យល់ងាប់ខ្លួនឯងវិញកម្មវិធីរបស់យើងសពថ្ងៃឲ្យគេទេចូលតែទេតងងាប់ហើយយើងអត់ខ្លាចទេពួកអីពួកលោបងប្អូនលោលោដុតកណ្ដៅគឺជាឱកាសល្អបំផុតសម្រាប់មានទឹកដបមានទឹកដបគេអាចនៅសង្ស័យបើគ្មានលោដុតកណ្ដៅកាលណាមានលោដុតកណ្ដៅគឺជាឱកាសល្អបំផុតសម្រាប់មានទឹកដប
ប៉ុន្តែវាជាឱកាសអាក្រក់បំផុតសម្រាប់កលៃវាឲ្យគេសួរដេញដោលទេវាមិនឲ្យគេសួរដេញដោលទេបងប្អូនមើលកម្មវិធីផ្សេងផ្សេងគេឲ្យហេតុផលគ្រប់បែបយ៉ាងដើម្បីការពារកម្មវិធីរបស់គេមិនឲ្យសួរដេញដោលគេឲ្យហេតុផលអត់សំខាន់ទេប៉ុន្តែសំខាន់ថាបងប្អូនទទួលយកហេតុផលដែលគេឲ្យនោះបានអត់ហេតុផលរបស់គេគ្រាន់តែជាលេសដើម្បីការពារមិនឲ្យប្រជារដ្ឋសួរដេញដោលទេគណៈបក្សសំនឹងស៊ីគឺចេះតែប្រព័ន្ធប្រជារដ្ឋរាល់ទៅដងគេថាអ្នកទាំងអស់ដែលរត់ចូលគណៈបក្សប្រជាជនគឺជាមនុស្សបង្កប់ទេតែពួកយើងចង់ផ្ដល់មូលដ្ឋាននៃការពិចារណាឲ្យបងប្អូនចេះសង្កេតខ្ញុំថាមិនមែនបង្កប់ទេម្ចាស់ថ្លៃមិនមែនបង្កប់ទេគណៈបក្សសំនឹងស៊ីកសាងឡើងដោយធនធានបែបនោះកសាងឡើងដោយឈើបែបនោះដូចផ្ទះមួយទៅមួយអញ្ចឹងយើងចេះថាមនុស្សនេះនុំនុំមកប្រកបក្នុងផ្ទះនោះថាមិនមែនទេឈើដៃអណៃអនុទាំងអស់នោះកសាងឡើងដោយឈើបែបនោះបងប្អូនមានការព័ន្ធច្រឡំគេលោកអានេះមកប្រកបអនុមកប្រកបមិនមែនទេបងប្អូនគណៈបក្សសំរងស៊ីគឺកសាងឡើងដោយប្រភេទមនុស្សបែបនោះហេតុអីបាត់ទៅជាងចឹងឆ្នាំណាគ្រប់នឹងបងប្អូនបណ្ឌិតវាមិនដើរទៅនៅជាមួយពីលបានទេខ្ញុំចង់បញ្ជាក់ប្រាប់ប្រជារដ្ឋប្រជាប្រដ្ឋម្ដងហើយម្ដងទៀតលោកប្រធានសំរងស៊ីល្អប៉ុន្តែអាកូនចៅវាមិនកើតអូយក៏ឈួតម្ល៉េះក៏ល្ងង់ម្ល៉េះព្រះសម្មាសម្ពុទ្ធសំដែងច្បាស់ថាបណ្ឌិតវាមិនដើរនៅជាមួយពីលបានទេបងប្អូនក៏ល្ងង់ម្ល៉េះអាខាងមុខគេធ្វើល្អអាខាងក្រោយគេធ្វើខូចនេះជារបៀបបោកមនុស្សល្ងង់ដែលមើលភ្នែកឲ្យតែគេស្នើខ្ញុំអីទេទៅសួរលេខារបស់ខ្ញុំបងខ្ញុំប្រាប់លេខារបស់ខ្ញុំមួយស្រាប់តែកុំឲ្យវាអត់សោះណាណែរាល់ថ្ងៃគឺអញ្ចឹងស្នើលោកធំលោកធំថាអូខេបាត់ប្រាប់អាខាងក្រោយតែកុំឲ្យឲ្យណាពីព្រោះដល់ពេលណាដល់ពេលណាគេខឹងថ្ងៃគេមិនស្រឡាញ់អញទេទុកមុខអញសម្រាប់លក់យកស្លឹកខ្នោតមេបាក់មួយមួយសិតទៅក្នុងអាផ្លូវហ្នឹងទាំងអស់បងប្អូនបងប្អូនស្នើអីក៏អូខេដែរបាត់ប្រាប់អាខាងក្រោយសិតតាមរបៀបហ្នឹងទាំងអស់មេល្មិតកូនចឹងយើងព្យាយាមប្រាប់បរិយាប្រត់មកដល់ហើយម្ដងទៀតឲ្យព្យាយាមរៀនសង្កេតគណៈបក្សសំនឹងស៊ីមិនមែនជន់បង្កប់ទេអ្នកដែលចូលគណៈបក្សប្រជាជននោះណាអ្នកដែលរត់ចូលពីចេញពីគណៈបក្សសំនឹងស៊ីទៅចូលគណៈបក្សប្រជាជនមិនមែនបង្កប់ទេមែនទេគឺគណៈបក្សសំនឹងស៊ីកសាងដោយធនធានមនុស្សបែបនោះខ្ញុំនិយាយម្ដងហើយម្ដងទៀតបន្សុទ្ធជាទស្សនៈបងប្អូនណាទស្សនៈវាត្រូវការការគិតហើយប្រជាប្រដ្ឋខ្មែរមើលភ្នែកតែពួកយើងបញ្យល់បងប្អូនជាទស្សនៈវាត្រូវការការគិតខ្ញុំថាបងប្អូនណាគណៈបក្សសំនឹងស៊ីគាត់ចង់និយាយថាអាណត្តិនឹងយើងឈ្នះឆ្នោតហើយខ្ញុំសួរថាហេតុអីបានយើងឈ្នះឆ្នោតបងអត់យកទៅពិចារណាគាត់ថាមកពីអាណត្តិនឹងរដ្ឋាភិបាលយកដីប្រជាប្រដ្ឋច្រើនណាស់ទំនិញក៏វាឡើងខ្លាំង